ងវាពោះក្បាច់អញ្ញាញឈោះអនឹងមកអត់ទៅឥឡូវតតវាតតរៀងការពៀនមកវាតតត្រូវខ្លះទៅមានកម្លាំងចិត្តតតហើយហើយវាតឈោះតតការពៀនខ្លះមកអញ្ញាញតតតងយ៉ាងមកដល់ញ៉ាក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 ់តតញ៉ាក់តតបានហើយបើចូលការពៀច្រើនឯងចេញមកប្លោះនឹងមកនៅមកប្លោះនឹងចង់ពីពីវាយខ្លះមកអូញញវាយអូញញវាយលលលឿនបានហើយកាពីស្អាតខូចដៃឡើយពេលដល់ចូលហាន់ធាក់អើមកជឿដល់គេThank you.
ចូលមានខ្លាំងៗគេ